សម្រាប់បងប្អូនដែលចូលចិត្តញ៉ាំគ្រឿងសមុទ្រស្រស់ៗមិនបាច់ចំណាយពេលវេលាជិះឡានទៅដល់ខាងខេត្តកពតកំពង់សោមនាំដល់ពិបាកវេទនាអីនៅហាងមួយកន្លែងនេះគ្រឿងសមុទ្រនាំចូលស្រស់ៗណាស់ហើយអ្នកនរគ្នាបើបានញ៉ាំជាមួយនឹងប្រភេទជីទឹកត្នោតជូររបស់ខ្មែរយើងទៀតអែមណាស់ គ្រាន់តែឃើញចាប់ផ្ដើមអ្នកនរគ្នាប្រភេទជាទឹកសុសលាបជាមួយនឹងប្រភេទជាគ្រឿងសមុទ្រដូចជាក្តាមរបស់គាត់នេះអូយគ្រាន់តែឃើញភ្លាមតំណងអាអញ្ចឹងអ្នកនរគ្នាបើចង់ញ៉ាំគ្រឿងសមុទ្រខ្ញុំរីកមិនឲ្យសាកមកភ្លក់រសជាតិនៅហាងបញ្ញាសាពងទាកោណានិយាយទៅគ្រឿងសមុទ្ររបស់គាត់អ្នកនរគ្នាធំធំឆ្លោះៗដូចក្តាមអញ្ចឹង3 4នោះស្មើនឹង1គីឡូហើយសាច់ឡើងផ្អែមហើយចំពោះគ្រឿងសមុទ្ររបស់គាត់គឺនាំចូលមកពីខាងខេត្តកពតឬក៏កំពង់សោមដែលគាត់មានម៉ូយមួយរបស់គាត់ជានេសាទដែលនាំយកមកប្រភេទជាគ្រឿងសមុទ្រស្រស់ៗយកមកលក់នៅហាងបញ្ញាសាពងទាកូនអូអ្នកនរគ្នាទំនងហើយជាពិសេសប្រភេទជាទឹកសុសរបស់គាត់នេះពេលដែលយើងយកមកលាបជាមួយនឹងអាគ្រឿងសមុទ្ររបស់គាត់ដាក់ជាប្រភេទទឹកសុសដាក់ឲ្យហិលកប់ចេះអែមណាហើយនេះគឺជាមុខម៉នុយថ្មីរបស់គាត់ពងទាកូនអាំងអំពិលទុំរបស់គាត់នេះថ្មីមែនតើឲ្យប្លែកហើយអ្នកនរគ្នាជាមួយនឹងប្រភេទជាគ្រឿងសមុទ្រដែលគាត់មានប្រភេទជាទឹកសុសលាបស្រាច់ជាមួយនឹងគ្រឿងសមុទ្រដែលគាត់យកមកយកអាំងនៅទីនេះអ្នកនរគ្នាអើយតំណងណាស់មិនថារសជាតិនិងតម្លៃសមរម្យអ្នកនរគ្នាអញ្ចឹងខ្ញុំមិនថាអ្នកនរគ្នាអាចមកសាកភ្លួរសជាតិនៅហាងបញ្ញាសាពងទាកូនបានហើយសម្រាប់គ្រឿងសមុទ្រគាត់របស់គាត់ដូចខ្ញុំបានជំរាបជាស្រស់ស្រស់ហើយយកលើកចេញពីផែមកហើយគាត់មានជាលក្ខណៈគ្រប់គងឬក៏ support តាក់ទងជាមួយនឹងគ្រឿងសមុទ្ររបស់គាត់នេះនៅខាងខេត្តកពតឬកំពង់សោមនិយាយទៅគឺគាត់មានម៉ូយរបស់គាត់ផ្ទាល់ហើយអ្នកនរគ្នាចង់មកទិញមិនថាអ្នកនរគ្នាចង់ទិញជាលក្ខណៈឆ្អិនស្រាប់ឬក៏អ្នកនរគ្នាចង់ទិញលក្ខណៈឆៅទេអញ្ចឹងកន្លែងបញ្ញាសាពងទាកូនគាត់មានលក់ទាំងអស់សម្រាប់តម្រូវការបងប្អូនហើយកន្លែងគាត់ក៏មានសេវាកម្មក្នុងការដឹកជញ្ជូនលឿនរហ័សសម្រាប់បងប្អូនក្នុងការតំណងអាចតំណងជាមួយនឹងហាងបងបញ្ញាសាពងទាកូនបានហើយនិយាយពីគឺសមុទ្ររបស់គាត់អ្នកនរគ្នាអូយគាត់ប៉កែប៉កែមែនតើរឿងអាធ្វើជាលក្ខណៈទឹកសោះរបស់គាត់នេះនិយាយទៅគឺតំណងហើយអ្នកនរគ្នាកុំភ្លេចជាមួយនឹងទឹកត្នោតជូររបស់គាត់នៅខាងខេត្តកំពង់ស្ពឺហើយទឹកត្នោតជូររបស់គាត់នេះគឺគាត់ឡើងដើមខ្លួនឯងទេអូយអ្នកទាំងអស់គ្នាអើយឆ្ងាញ់ណាស់រសជាតិបើសិនជាបានទឹកត្នោតជូរឲ្យថាយើងស្រស់ស្រស់ចេះសុតល្អចេះអ្នកនរគ្នាធានាតាក់ទងជាមួយនឹងពេលដែលយើងញ៉ាំទៅមិនធ្វើឲ្យយើងបញ្ហាពោះទេហើយអ្នកនរគ្នាខ្ញុំចង់ប្រាប់នៅហាងបងបញ្ញាសាសពងទាកូនណានិយាយទៅគឺគាត់មានកម្មវិធី promotion ពិសេសគ្រាន់តែបងប្អូនធ្វើការកម្មង់គ្រឿងសមុទ្រអាំងចង្អេរបស់គាត់នេះមួយឈុតឬក៏ពងទាគោស្រែស៊ីឈွန်របស់គាត់នេះមួយឈុតនឹងទទួលបានត្នោតជូរធម្មជាតិមួយបំពង់ហើយសម្រាប់ត្នោតជូររបស់គាត់បើសិនយើងទិញ15000រៀលអញ្ចឹងគាត់មាន promotion នេះគឺចាប់ផ្ដើមពីថ្ងៃនេះរហូតដល់ថ្ងៃចុងឆ្នាំហ៎ចឹងអ្នកនរគ្នាកុំភ្លេចរស់ឡើងនេះគឺជាមុខមនុស្សថ្មីរបស់គាត់ពងទាកូនស្រែអាំងអំពិលទុំអូយថ្មីមែនហើយប្លែកអ្នកនរគ្នាឆ្ងាញ់សម្រាប់រសជាតិនិយាយទៅគឺញ៉ាំទៅគឺអត់ត្រលាន់ទេរសជាតិលក្ខណៈរៀងជូរឆ្ងាញ់អេជាមួយនឹងទឹកអំពិលទុំតំណងចឹងអ្នកនរគ្នាកុំភ្លេចចង់មកសាកភ្លក់រសជាតិទាំងអស់ហ្នឹងគឺនៅហាងបញ្ញាសាពងទាកូនអញ្ចឹងអ្នកនរគ្នាចង់ដល់ទីតាំងខ្ញុំនឹងដាក់លេខទូរស័ព្ទរបស់គាត់ទីតាំងលីងខាងក្រោមសម្រាប់បងប្អូនអញ្ជើញមកដល់ទីតាំងរបស់គាត់អរគុណសម្រាប់ការតាមដានវីដេអូមួយនេះអរគុណបាយបាយ។